ជំរាបសួរអ្នកទាំងអស់គ្នាមកថ្ងៃហ្នឹងមានរបស់ពិសេសទឹកគ្រឿងបន្លែស្រស់យើងហ្នឹងណាចាសម្រាប់ភិកច្រើនជនជាតិខ្មែរគាត់ចូលចិត្តយើងដឹងទៅចូលចិត្តហូបហ្នឹងទឹកគ្រឿងទឹកអីហ្នឹងណាសាច់គ្រឿងឆ្ងាញ់ឆ្ងាញ់យើងហីហើយបន្លែយើងនេះមានដូចជាកញ្ឆែតអឺស្ពៃកញ្ញាញ់ធាប់សួយនេះធាប់ក្តោគោតសក់ចាមានបន្លែយើងមានតែប៉ុណ្្នឹងទេបើសិនជាខែខែមានផ្កាផ្លោអីបានហើយនេះអីបានហ្នឹងស្ដៅអីបានហ្នឹងគឺអឹមអឹមលេខ1តែម្ដងចាបោះចាយ៉ាំយ៉ាំទាំងអស់គ្នាណាស្រីល្អបេះក្រោយតះដាំខ្លួនឯងគឺខំចិត្តสุดท้ายชอบสวยมันกลับเลยOh, my God.
ឆ្ងាញ់ណាស់មកខ្មែរយើងមានតែទឹកគ្រឿងផ្អកម៉ាំបោះអីហ្នឹងអូយដេកមួយឆ្ងាញ់ណាស់ឆ្ងាញ់ទឹកស្រីចៃល្អមែនតើញ៉ាំរំអើញញ៉ាំកៅទៀតកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាណាទាំងអស់គ្នាស្អីចាអរគុណចំពោះការចូលមើលឆានែលរបស់អ្នកខ្ញុំកុំភ្លេចជួយ Subscribe នៅមួយផងណាដើម្បីទទួលបានវីដេអូថ្មីថ្មីពីអ្នកខ្ញុំបាយបាយ